បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទទីខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនៅរឿងរ៉ាវមួយបាទតាក់ទិនទៅនឹងបាទរឿងរ៉ាវមួយបាទដល់ថ្ងៃចូលរោងការបាទស្រាប់តែបាត់កូនកំឡោះបាទមិនដឹងថាទៅណាទេបាទនេះគឺជារឿងរ៉ាវមួយដែលភ្ញាក់ផ្អើលនៅឯខេត្តកំពង់ចាមបាទដូចជាអំបិលត្រូវទឹកអញ្ចឹងបាទដល់ថ្ងៃចូលរោងការស្រាប់តែបាត់កូនកំឡោះបាទរត់ចោលរោងការបាត់តែម្ដងបាទដូច្នេះដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់តើមូលហេតុអ្វីបានជាដល់ថ្នាក់កូនកំឡោះរត់ចោលកូនក្រមុំបាទនៅថ្ងៃរៀបការបាទដូច្នេះសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តបាទតាក់ទិនទៅនឹងការរត់ចោលរោងការរបស់កំឡោះខេត្តកំពង់ចាមបាទជាមួយខ្ញុំបាទជាបន្តដូចតទៅបាទនេះគឺជាករណីបាទដោយអំបិលត្រូវទឹកបាទដល់ថ្ងៃចូលរោងការស្រាប់តែបាត់កូនកំឡោះបាទវាពិតជារឿងដែលធ្វើឲ្យក្រុមគ្រួសារកូនក្រមុំមានការអាម៉ាស់យ៉ាងខ្លាំងដែលរោងការបានសង់រួចទៅហើយបាទស្រាប់តែកូនកំឡោះដល់សង្ហាបាទហើយវ័យក្មេងបែរជារត់ចោលរោងការបាត់ស្រមោលបាទបណ្ដាលឲ្យពិធីអាពាហ៍ពិពាហ៍ត្រូវបានរលាយដោយទឹកអំបិលត្រូវទឹកបាទដោយអំបិលត្រូវទឹកអញ្ចឹងបាទរោងការដែលគ្មានកូនកំឡោះនេះបានកើតឡើងកាលពីវេលាថ្ងៃទី9ខែមករាឆ្នាំ2017បាទនៅក្នុងភូមិត្រពាំងឈូកឃុំតាអុងស្រុកចំការលើខេត្តកំពង់ចាមបាទប្រភពព័ត៌មានបានឲ្យដឹងពីកន្លែងកើតហេតុបាទបានឲ្យដឹងថាបាទរោងការនេះមានកូនកំឡោះមានឈ្មោះថាខែមចន្ទធូអាយុ25ឆ្នាំបាទជាបុគ្គលិកបម្រើការងារនៅក្នុងក្រុមហ៊ុនទូរស័ព្ទចល័ត Smart បាទមានទីលំនៅក្នុងខេត្តស្វាយរៀងបាទចំណែកឯកូនក្រមុំមានឈ្មោះថាកែមចម្រើនអាយុ31ឆ្នាំបាទរស់នៅក្នុងភូមិត្រពាំងឈូកឃុំតាអុងស្រុកចំការលើខេត្តកំពង់ចាមបាទយើងមើលទៅកូនកំឡោះអាយុ25ចំណែកឯកូនក្រមុំបាទអាយុ31បាទពិតជាខុសគ្នាឆ្ងាយមែនទែនហើយកូនកំឡោះពិតជាស្អាតមែនទែនបាទហើយកូនក្រមុំចាស់បាទអញ្ចឹងហើយបានប្រហែលជាអញ្ចឹងហើយមើលទៅបាទហើយប្រភពបានបន្តទៀតថាបាទភាគីខាងកូនកំឡោះដែលបានមកបម្រើការងារនៅស្រុកចំការលើបានឲ្យចៅមហាបាទនឹងមេបាចូលដណ្ដឹងកូនក្រមុំតាមប្រពៃណីដោយព្រមព្រៀងគ្នាបាទនឹងកំណត់បាទអានឹងបាទកំណត់ថ្ងៃអាពាហ៍ពិពាហ៍នៅថ្ងៃទី9ខែមករាឆ្នាំ2017នៅគេហដ្ឋានខាងស្រីបាទស្រាប់តែដល់ថ្ងៃចូលរោងការកូនកំឡោះបែរជារត់ចោលរោងការបាត់ស្រមោលសូនឈឹងទៅវិញបាទហើយធ្វើឲ្យភាគីកូនក្រមុំទទួលរងការអាម៉ាស់យ៉ាងខ្លាំងបាទហើយថែមទាំងខាតបង់លុយកាក់មួយចំនួនធំទៀតបាទដោយត្រូវបានបង់ថ្លៃបាទទៅថ្លៃចុងភៅបាទថ្លៃភ្លេងបាទថ្លៃសម្អាងការនិងក្រុមតន្ត្រីជួលមកសម្រាប់រៀបចំពិធីមង្គលការនេះបាទប្រភពព័ត៌មានបានឲ្យដឹងទៀតថាបាទនៅព្រឹកថ្ងៃចូលរោងការគេបានឃើញកូនកំឡោះបើកឡានមកចិត្តរោងការដែរប៉ុន្តែបន្តិចក្រោយមកស្រាប់តែកូនកំឡោះរូបនោះបានបើកឡានទៅវិញបាទធ្វើឲ្យពាពាដែលរំពឹងថាបាទនឹងមានការត្រេកអរនិងសប្បាយរីករាយបាទបែរជាត្រូវរលាយដោយទឹកអំបិលត្រូវបាទដោយអំបិលត្រូវទឹកទៅវិញបាទព្រោះតែគ្មានកូនកំឡោះបាទរហូតមកទល់ថ្ងៃទី11ខែមករាឆ្នាំ2017បាទកូនកំឡោះដែលត្រូវបានគេចោទប្រកាន់ថារត់ចោលរោងការបាទខាងកាសែតក៏សន្តិភាពបាទមិនអាចទំនាក់ទំនងសុំការបកស្រាយបានឡើយបាទមិនដឹងថាមានមូលហេតុបាទនៅពីក្រោយខ្នងនៃរឿងនេះវាយ៉ាងម៉េចទេបានជាដល់ថ្នាក់បាទកូនកំឡោះរត់ចោលកូនក្រមុំបាទនៅក្នុងថ្ងៃមង្គលការបាទថ្ងៃទី9បាទការថ្ងៃទី9ខែមករាឆ្នាំ2017បាទហើយយើងឃើញថាបើសិនជាប្រៀបធៀបនឹងវ័យវិញបាទវ័យកូនកំឡោះបាទពិតជាសង្ហាបាទធ្វើការនៅក្រុមហ៊ុនស្មាតទៀតបាទហើយទើបតែអាយុ25ឆ្នាំទេបាទចំណែកឯកូនក្រមុំវិញបាទរៀងស្គមហើយបាទហើយអាយុរហូតដល់31ឆ្នាំឯណោះបាទដែលថ្ងៃរៀបការត្រូវបានអនាគតស្វាមីនឹងរត់ចោលរោងការបាត់ទៀតដែលធ្វើឲ្យឪពុកម្ដាយខាងស្រីបានបាទចេញថ្លៃភ្លេងបាទថ្លៃជួលភ្លេងជួលរោងជួលមេក្រូអីហ្នឹងអាចចាយហ្នឹងបាទអស់មិនតិចទេបាទហើយការជួលអកកណ្ដងអកកេះក៏យើងត្រូវឲ្យលុយគេដែរបាទព្រោះតែគេបានកំណត់ជាមួយយើងមកច្រៀងបាទនៅក្នុងពិធីមង្គលការដល់ពេលយើងបិទកម្មវិធីអញ្ចឹងទៅបាទវាគឺជារឿងមួយដែលចេញថ្លៃសងគេទាំងអស់តែម្ដងបាទអញ្ចឹងរឿងរ៉ាវនេះកើតឡើងនៅខេត្តកំពង់ចាមហើយយើងមិនទាន់ដឹងមូលហេតុច្បាស់លាស់ទេបាទយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា